สดับนู่กำนาบได้เจียตำนวยกรรมกรต่างออกนี้นี่เจียกับปัตนะสำหรับจึงต่างออกนี้ได้เจนะสวัสดิ์รักการเงินฟื้นนู่เพราะถ้าจึงมันได้มีจัดโดยคณะได้มีตั้งแต่มีจัดข้อคณะปัตย์กรรธาเจียกตับปกติบอยจึงครบคณะนั้นเราแต่ทุกการรบซีหรือการบังคับมุกระบายเรียนครูในปัจจัยนึกน้องกำนับนิดได้ในเยี่ยมปีตุนลุงกรรมก็จังเยี่ยมโจสตับดังออกเนี่ยดำไปจิกการรำลึกหรือก็ดำไปเจียกติอบรมจังเยี่ยมสตับดังออกเนี่ยโดยตาโตมุ่นหนึ่งทลายทลายใจกาพเชียขยมส้มวันเตียทวายบังกลมព្រះពុទ្ធព្រះធម៌ប្រសងមុនគុណមហាធ្ងន់មេត្តាបិតានមស្ការបែបផ្លៃប៉ុណ្ណេះអេវ៉ាំងសូមស្លេះចောင်းចែងចាទំនួយកម្មកោពេលនេះណាដែលខ្ញុំតែងការជាការព្យាហើយសូមរៀបរាប់ជាសេចក្តីកម្មកោប្រុសស្រីច្រើនមហិមាស្វះស្វែងរកការអត់រញរាចំការស្រែមាតាមលំអានហេតុតែរាខ្មែរក្រីក្រពេកមានច្រើនអណាចមនឹកស្មានធ្វើការរាល់ថ្ងៃអត់ស្រាក់ស្រានតែពុំក្រាន់គ្រប់ពេលឡើយរកការងារធ្វើនៅភ្នំពេញអត់មានទូមនិញពុំកន្តាយទោះបីធ្វើអ្វីពំពូលឡើយតែសូមលោកឲ្យជាកំរៃធ្វើការនៅរោងចក្រកាត់ដេរគ្មានពេលទំនេររាល់ថ្ងៃដើម្បីបដូរយកជាកំរៃសន្សំសំចៃជូនមេដាប្រាក់ខែកម្មកតតិចតួចពេកស្ទើរតែរំលែកពុំគ្រាន់ណាបងផ្ទះបាយទឹកជាថាវិការរួចសល់ប៉ុណ្ណាសន្សំទុកប្រតែខ្វះខាតបន្ថែមម៉ោងឥតមានសៅម៉ោងឬកាត់ទុកខ្លួនជាកម្មករឥតមានស្មុកហ៊ានប្រជុំមុខរាល់កិច្ចការតែសូមបានមកជាបច្ច័យសំស្របផ្លាថ្លៃនឹងកាយាដែលខ្ញុំបានធ្វើរាល់កិច្ចការសូមលោកមេត្តាកម្មករផងត្រូវចេះគោរពឲ្យមេត្តារាល់រូបអាត្មាកុំកន្លងកើតមកជាមនុស្សតែងខុសឆ្គងមិនអាចរំលងខុសទេណាថៅកែទាំងអស់ចេះសន្តោសកម្មករស្រីប្រុសអត់មុសានឹងមានទឹកចិត្តខំធ្វើការលំបាកម្ដេចបដាមិនថាអីបើសិនជាគេចេះអាណិតមិនរំលោភសិទ្ធិច្បាប់វិន័យដែលពលរដ្ឋចែងមាត្រាថ្មីរូបខ្មែរប្រុសស្រីមិនរំលងធ្វើការងារបានតាមសមរម្យមិនអាចបង្ខំឲ្យខុសឆ្គងមានពិលសម្រាប់តាមទំនងកំអយឈឺផងកាត់រុគាតែមានរងចាក់ចំនួនខ្លះប្រព្រឹត្តប្រទេសផ្ដាស់សច្ចាមេគាបង្ខំកម្មករគ្រប់វេលាឲ្យធ្វើការងារហួសកម្រិតសំបីបាត់ជើងឬចុកពោះក៏មិនឲ្យហួសមានកំហិត2-3 នាទីតាមគេក្រិតដោយគ្មានអាណិតកម្មករខ្មែរជួនកាលថ្ងៃខ្លះមិនស្រួលខ្លួនឈឺពោះផ្ទួនផ្ទួនជាហូរហែខ្លះមកមិនទាន់ក៏មានដែរតែសូមថៅកែត្រាប្រណីបើខុសរាល់ថ្ងៃខ្ញុំមិនថាលោកជេរផ្ដាសាដាក់ទោសបៃនេះខុសម្ដងសោះមិនអភ័យច
chế điên ắt bay đôi sạch kẻ pram bơ hăng xa lực ca mọc co đôi chìa mần lọ o mần thuôn thai đánh ca mọc co chó của miên đây miên cắt bạc khai chìa cầm rầy ngày bác bạc khai mần cầm nót chuôn cụp chuôn ọt sang rô ngày thai chế thai cho sạch sầm đầy ca mở co pro sạch ca tu sa rùm lúc sứt bở ca xanh tiết khi nhóm mình ai chi liệt chan chong cha oi ọ sạch đầy khi nông ạ cả ra tục chân khai mở ra lưu bởi sạch thịa còn ta sẵn khai bài khlay khlay oi ban dô nây tục vây tình nìa chấm phúc ca mở có khám ai cổ khăn nha đặt nhóm bó rả nha cạp khu lúc ơ ơ ân prom lúc tê vả đà chùi nhóm phong nà phát vệ rìa cầm ơi mơ ngươi dễ rì phra chìa ca mở có nha nha lơ lô ca bậc nhóm mình thuê chìa ca mở có ơi nhóm trở đo bưng nà nà ខ្ញុំច្បាស់ជាស្លាប់ខ្សៃសង្ខាររលរូបអាត្មាអ្នកក្រក្រៃទំនួញកម្មកោសូមផ្ដាំផ្ដែដល់លោកថៅកែនិងមន្ត្រីមេត្តាដល់ស្រ ாய் និងលោកលីសិទ្ធិច្បាប់វិន័យកំពីធាមានគេធ្វើខុសលើកម្មកោលោកមេត្តាមកជួយការពារសិទ្ធតែឈាមជួខ្មែរដូចគ្នាក្នុងនាមយើងជាជនខេមរាធ្វើមកដឹកខ្មែរក្រខុសជាតិគេមេត្តារិះរេជួយរក្សាចំពោះកម្មករគ្រប់រូបាមានសិទ្ធតវ៉ាការបំពានកុំធ្វើឲ្យគ្នាបាក់ខ្លោបខ្លាចនឹងសិទ្ធអំណាចដែលខ្លួនមានត្រូវតែជំរុញសិទ្ធឲ្យបាននឹងសុខភាពនឹងសុខសានកម្មករណានៅទីបញ្ចប់នៃការខ្ញុំលើកដៃប្រណមផ្សងសច្ចាដល់វត្ថុស័ក្តិសិទ្ធលើលោការក្សារដ្ឋាដែនកម្ពុជាសូមឲ្យកម្មករជួបតែសុខកុំឲ្យមានទុក្ខរលវេលាកំចាត់ឲ្យអស់គ្រោះកម្ពៀហើយបានលោកភាស្រស់ថ្លៃថ្លាសូមឲ្យកម្មករខ្មែរទាំងអស់មានរូបសម្ផស្សគ្រប់រូបាកំបីមានទុកនាំរោគសោកម្ដេចម្ដាខ្ចាត់អន្តរាយសូមឲ្យបានសុខរាល់យប់ថ្ងៃកម្មករប្រុសស្រីចិត្តនឹងឆ្ងាយឲ្យមានដោយការនិពន្ធនៃកវីសូមបានជោគជ័យផុតទុកអើយ